របៀបឆាមី ព្រោះឆាមីមកឆាពងជើងជៀនពងទាជើងឆាមី ដំបងដំបងយើងត្រូវចៀនពងទាសិន វិធីប្រើប្រាស់ វិធីចៀនពងទា បើអត់ចេះជាពងទាទេមក វិធីចៀនពងទា មកខ្ញុំប្រាប់ នេះ មកខ្ញុំប្រាប់ នេះទស្សនិកជនអ្នកមើលចៀនពងទា បាទបើឆ្អិន អត់ទេកូនសិស្សមករៀន ទេឆ្អិនមិនឆ្ងាញ់ បាទហើយ វិធីចៀនពងទា បាទប៉ុណ្ណឹងគេហូបតែ តែបាច់បាត់ទេ គេហូបតែអញ្ចឹង ហូបឲ្យគេដាក់ឆាក្នុងមីហ្នឹងហើយយាយដូចចេញហ្នឹង ដូចចេញกันមកឆាមីមីច្រើនចាំដាក់វាបន្តាច់ពីលើមក ចាក់ខ្ទឹមហ្នឹង តចេញអស់ហើយចាក់ទៅ ម៉ាអើយពងទានេះលេងខ្លាញ់កន្លះផ្ទះហ่า សោកខ្លាញ់អើយ ហ្នឹងហើយក៏ប៉ិតបាច់លើកចេញក៏បាច់មកដាក់ខ្ទឹមខ្ទឹមខ្ទឹម ទឹមថែមទៀត បានហើយបានហើយបានហើយ អឺ អូយប្រូវិចិត្រហើយ ណោះ ច្រើនមីច្រើន អឺ អត់មើលមីទេ It's okay ចាំចាក់មកក៏បានដែរ អឺតោះ YouTube ឯងទៅមិនបាច់កាត់ទេទៅចឹងល្មមរ ទៀតខ្លាញ់លើខ្ញុំ អឺទៅអញ្ចឹងទៅ អត់មើលមុខអ្នកចាក់ខ្លាញ់ហ៎ អត់មើលមិនបាច់កាត់ទេអ្នកចាក់ខ្លាញ់ហ៎ ចាក់ត្រីខកំប៉ុងចូលហើយ អឺវិធីចៀនពងទាឥឡូវវិធីចៀន ឥឡូវចង់ឲ្យខ្ញុំធ្វើញ៉ាំ អឺ អំបិលមួយ ចង់ថាបើចង់ឲ្យខ្ញុំធ្វើញ៉ាំនៅស្ងៀម អឺ ថតទៅពីលើមកបានទេមកយកមកនេះ យកមុខហ្នឹងហើយភាសាអាហ្នឹងគេចង់មើលតែមុខហ្នឹង ជីវិតអត់មានអីបងអើយ នេះនេះអត់មានដើរនេះ នេះនេះដល់ដើរលេងសសតណាបារសស នេះអានេះអំបិលមី អូមកបោះតង់រកអីទៀតប៉ុណ្ណឹងហើយ គាត់ឲ្យបានមក អ្នក មក ណាកាត់ស្បែកជើងអឺធ្វើនេះហ្នឹងណាតកែកាហ្វេ ហឹម ស្បែកជើងនេះលាងស្រួយស្អាត ខ្ញុំមិនទៅ គេលាងសាប៊ូឲ្យស្អាតនៅព្រៃភ្នំហើយគេនេះ គេឆុងកាហ្វេខ្ញុំលាងមិនស្អាតទេចាឥឡូវខ្ទឹមបំពងនេះច្រាំមិនឈ្ងុយបដាបដាហើយបាទឥឡូវ ចា បាទដាក់តកួនទេណាដាក់តកួនចូលហើយដាក់តកួនចូលហើយបាទនេះ នេះកូនក្បាត់ អាកូនកបាត់នេះទស្សនិកជនអ្នកឈរមើល អត់ទេអ្នកចាំញ៉ាំ អ្នកចាំញ៉ាំចូលទៅណា អាបដាបដាហើយនេះនេះឈ្ងុយបដាបដាហើយ អឺ ឲ្យបងប្អូនជួយហាត់មើលឆ្ងាយអត់ ហឹមអូណែណែណែ ហើយចាក់ត្រីខកំប៉ុង ចាក់ត្រីកប៉ោកំប៉ុងដាក់មីមកនេះនេះបងប្អូនណាគ្រប់ទ្របផលិតផលខ្មែរណាផលខ្មែរនេះនេះផលខ្មែរយើង បាទក្នុងម្ដុំមាន5គ្រាប់ហ៎អានេះផលអីចេះអូអានេះផលបរទេសហ៎ មានអីកាន់អត់ជួយទៀតប្រយ័ត្នក្តៅដៃ ឥណ្ឌូនេស៊ីបាលីឥណ្ឌូនេស៊ី មិនលាយ អានេះក៏ខ្ទេខ្មៅ ចាំទិញមែនណា ទិញឥណ្ឌូ ផ្ទះហូបមកយក ណានេះហ៎ ហ្នឹងហើយញ៉ាំអស់ហើយយកមាញ់ហ៎អូឥឡូវហែកមីហើយអឺហែកមីហែកមីអឺបាយហែកអំបិលមី អត់ទេចាំពេលដាក់មីចាំចាក់ពីលើ អាគេហែកអំបិលមីអាហ្នឹងដូចម្សៅស៊ុបចឹងណា សំខាន់គឺសភាពស្អាត ទៅភាព background ណាតំណងណាណាគេហុច បាច់តាមចាក់ គេហុចស្រាបៀ Gainsberg Snow មកកំប៉ុងចូលទៅទៀតហើយ អើយមីលើមកកាភ្លុកអូចាប់ចូល កូនកវត្តចេះជាងនេះម៉េចចេះជាង ឥឡូវចាំញ៉ាំមើល យកមែនដាក់មីចូលវាតិចអស់ហ្នឹងហ្មង ដាក់ត្រីខត្រីខឲ្យត្រីខម្ដងទៅ ហត់តោះ អាអើត្រីខដាក់ត្រីខហើយដាក់ត្រីខហើយ យូរយូរ មកឃើញចក្រានណាបែនេះ កូនកបាត់ចេះជាចុងភៅ ដាក់ត្រីខហើយ ខមកកាភ្លុកមីហ្នឹងប៉ុណ្ណេះទៅដាក់ណាអស់ ណកូនកវត្តហើយនឹងអ្នកធ្វើនឹងឆ្លោះគ្នាឥឡូវនេះអត់យល់ទេចាំស៊ីហ៎ ឲ្យអ្នកញ៉ាំមានក្តីសុខ ម៉ែនេះបងយើងមីយើងច្រើនហើយ ហ្នឹងមេច្រើន អើ កុំយ៉ា យ ដាក់ក្លឹបមួយឆ្នាំងបាត់ តែអញ្ចឹងពងអត់មានរសជាតិឡើយ បាទ ទឹកប្រេងខ្យងហ៎ ញ៉ាំប្រេងខ្យង នេះគេកាហ្វេ កាហ្វេ អត់ទឹកប្រេងខ្យងទិញតា អត់មានទេ អើ នេះមែន អាដបទូច ខ្លាំងចា ដល់ទុយអីគេខ្លាញ់ទេមានប្រេងខ្យងទេដាក់ម្រេចអត់ អត់ได้ឃើញ មកគេចង់ដាក់ម្រេចដាក់កូនខ្លួនឯងទេ น้ำរេច នេះម្រេច អូ ម្រេច រត់ឌីបន្តិចអឺនេះ អំបិលមី ដាក់តាមអំបិលមី អត់ได้ដាក់មីហ្មងទេប្រូហើយខ្ញុំកោ ដាក់មីហើយដាក់មីហើយដាក់មីហើយ អានេះរបៀបឆាមីត្រីខឆ្នៃខ្លួនឯង ដាក់មីហើយ ឆាន មកវីដេអូនេះមិនកាត់ទេផុសទៅមូលយ៉ាងហ្មងណែ បាច់កើតទេ ដាក់មីហើយដាក់មីហើយមកហើយមកផ្ទះគ្នា4នាក់ នេះស៊ីដង10នាក់ នេះចានខ្ញុំ តែញ៉ាំហ្នឹងហើយរត់ចោល ស៊ីស៊ីបុកតាពីហ្នឹង អានេះគេញ៉ាំគេញ៉ាំតិចតិច វាច្រើនពេក វាច្រើនជាងយើង4នាក់យើងមិន ធ្លាប់ ញ៉ាំ ខ្ញុំឡើយអត់អីចាំកោ បាទ ហើយហ្គាសទៀតឡើយវា នំប៉័ងឡើង ណ៎គេពេលតំប៉ាំងលក់អា នេះបងមីខ្ញុំឆ្អែតហើយបាននំប៉័ងមកអូយវាឆាគេទូគេតែម៉ែញ៉ែនោះចាក់អំបិលមីមក នេះនេះ background ស្អាត យើងនិយាយគិរីរំគិរីរំចេះហ្មងទៅបែកក្រោយ រីរុំគេរីរុំគេរីរុំហ្មងបាទនេះរបៀបឆឹងឆាមីឥឡូវបាន ចេះរូបរាងឲ្យចា 50%ហើយបាទនៅតែឆ្អិន100%តែម្ដង នៅតែស្លឹកចេកដួសដាក់ដួសដាក់ ប៉ុណ្ណឹងហូបគ្នា4នាក់តោះយើងលើកទៅដាក់2នាក់យើងមក នោះដាក់នៅលើនោះតិចទៀត យកទៅហ្នឹងយកទៅយើង យកទៅអស់ហើយលើកដាក់ហើយយាយចាំឆ្អិនខ្ញុំយកទៅក៏បានដែរអូនកាមេរ៉ាបង កាមេរ៉ាណា លក់សិនមកទៅ តង់តង់ ទៅថែដាក់អំបិលមីទៀត បានភ្លក់ហើយបានភ្លក់ហើយបាទ មុំ អឺ ទៅទៅ ស្ទើហិលអត់ដាក់អាមេរិកហង ខ្ញុំរេច បាទខ្ញុំទៅសុំទៅ ជុំយ៉ាត់លេង ម្ទេសរសជាតិខុសគ្នា ខុសគ្នាណែបងប្អូនមិនចេះនិយាយ អីយ៉ា ស្អីបើក អូ អាលូណែបងប្អូនមិនលំលំឯណា សាមីត្រីខ អូអាឡៃឯងដាក់ thumbnail មួយឯងគេឃើញអូតំណងឆ្ងាញ់ណាស់ ត្រីខស្រុកខ្មែរ ហឹម គ្រប់គ្រងផលិតផលជាតិ មិនដែរ fan ពើមើលគេធ្វើអញ្ចឹង ស្រុករបស់ដែរ មាត់កូពុះខុកខុក ចុងភៅកដាព្រៃមានអីឆ្នៃនឹងតែនេះញ៉ាំ10នាក់ ឯងអង្គុយលេងលេងឈៀលេងលេងវត្តជុំវិញហ្នឹងម្នាក់ចូលចានមួយមកសកោះមានអីមាន ហ្នឹងហើយរៀបមក ហឹម ញ៉ាំហត់ផ្ទះក៏បាននេះជាក់ជាក់ អឺមិញតែមកគាត់មិញឲ្យគាត់ទិញបកាណា ដាក់ចូលវិញជួយលាងចានបានញ៉ាំ បាច់លៀងទេហូបហ្នឹងហ្មងទៅ អូតើពងទាឆៅប្រូ ពងទាឆៅស្អីនេះវា អើនេះមកទឹកក្តៅតែគេណា សំខាន់មានមច្ឆាផឹកទៀតមានទាំងមច្ឆាមានទាំងកាហ្វេខ្មៅនេះបងអើយនេះអ่ะអ่ะមច្ឆានេះ ទៅមកនេះ អ่ะតោះតោះ យកទៅហូបហ្នឹង យកទាំងខ្ទះយកទាំងអីទៅ មែនចានខ្ញុំ តែអត់លួយនេះមក អត់ទេយកទាំងចក្រានហ្គាសទៅ ខ្ញុំលាងអានេះសិន បាច់យកចានគេ អត់លើកមកចឹង មកយកឲ្យក្តៅ ចាំម្ទេស អានេះខ្ញុំយកទៅលាងសិន នេះបាច់យក ចា ទឹកស្រស់មីតា អូយមក បាទ គាត់ទៅកោះគាត់ក៏មានដែរ បាទឥឡូវយើងយកទៅមួយជើងសិន ញ៉ាំម្ទេសហ៎ប្រូវាច្រើន អេតំណងតំណងមែនតើនេះនេះនេះបរិយាកាសបងប្អូនអើយនេះនេះអានេះបែបពេចនិចហ្មងតំណងណា សាំណា នេះតំណងណា អត់ឃើញហ៎ នេះអូមយ៉ាលេងណាតំណងណាបរិយាកាសណែណែណែអូជាចាក់ស្វល់ហើយនេះទៀតនេះការយកមិញមកមករីសតហ្នឹងគេងហ្មង3 4នាក់គេងមករីសតហ្នឹងហ្មងតង់2 3នេះមកមករីសតគេងហ្មងបងប្អូនអើយនេះណាអាហ្នឹងឡៃផ្កាផ្កាគិរីរំតម្លៃល្អហើយអឺផាសុខភាពល្អទៀតបាទ ណែមើលរៃមួយបងប្អូនពងស្រែកយំហ៎ពណ៌វាស្រៀងគ្នាហ៎ពងរសូមើលអាណាទេបាត់អ្នកយំបាត់ហើយឥឡូវយកយំផ្សេងទៀតងើងើងើតឯតងតងគេលេងតងអឺផ្កាស្អាតហ្នឹងបងប្អូនណានេះនេះទេសភាពស្អាតហ្មងណាស្រឡះ ដើមអីទេនេះបងប្អូនណាផ្លេចនេះផ្លេចនេះផ្លេចមួយអាជីគៀបសក់បងប្អូននារីអូជាក់ខ្យល់សៀកសៀកតិចហ្មងណាអេ